បន្ទាប់ពីយន្តស៊ីលគេស្រូបនៅកម្លាំងធាតុឬក៏ជាតិពុលរបស់មឹងប៉ៃនឹងចូលទៅខ្លួនរបស់គេរួចមកមឹងប៉ៃនឹងគេនិយាយថាលោកគ្រូខ្ញុំលែងឈឺហើយប៉ុន្តែខ្ញុំមានអារម្មណ៍ថាដូចជាបាត់កម្លាំងខ្លះមិននោះទេគេនោះក៏និយាយថារាងកាយរបស់ឯងគឺជារាងកាយទេពរាងកាយពឹសឋានសួគ៌ពេលដែលឯងមានពឹសឬក៏ជាតិពុលនឹងកាន់តែខ្លាំងកម្លាំងរបស់ឯងក៏កាន់តែមានខ្លាំងផងដែរក៏ប៉ុន្តែពេលនេះឯងនៅខ្សោយជាងអាជាតិពុលនឹងនោះទេដូច្នោះហើយវាក៏សង្កត់ឯងធ្វើឲ្យឯងមានការឈឺចាប់បើសិនជាឯងបន្តខិតខំប្រឹងប្រែងហាត់នៅវិជ្ជាគុណរបស់ឯងធ្វើឲ្យវិជ្ជាគុណរបស់ឯងកាន់តែឡើងខ្លាំងជាងមុនកម្លាំងរបស់ឯងកាន់តែខ្លាំងហើយជាតិពុលហ្នឹងក៏វាកាន់តែខ្លាំងផងដែរប៉ុន្តែបើសិនជាវានឹងមានលំនឹងស្មើគ្នានោះឯងពិតជាខ្លាំងមែនតើហើយជាតិពុលហ្នឹងក៏យកវាមកប្រើប្រាស់បានល្អផងដែរពេលនោះអ្នកដែលមានវិជ្ជាគុណស្មើឯងមិនអាចយកឈ្នះឯងបាននោះទេលុះត្រាតែសត្រូវរបស់ឯងហ្នឹងគឺជាអ្នកខ្លាំងដែលមានវិជ្ជាគុណខ្ពស់ជាងឯងឬក៏ជាអ្នកដែលមានរាងកាយជារាងកាយទេពនឹងដែរតអញ្ចឹងទៅគេក៏សួរលោកគ្រូអញ្ចឹងមានរាងកាយទេពផ្សេងពីនឹងដែរមែនគេប្រាប់ថាត្រូវហើយរាងកាយទេពមានច្រើនបែបច្រើនយ៉ាងហើយក៏វាផ្ដល់ធម៌ពលខុសៗគ្នាផងដែរបើសិនជាឯងបន្តនៅផ្លូវវិជ្ជាគុណនេះថ្ងៃណាមួយឯងនឹងជួបមួយអីតអញ្ចឹងទៅគេសួរលោកគ្រូអញ្ចឹងលោកគ្រូជាតិពុលហ្នឹងវាល្អសម្រាប់ខ្លួនខ្ញុំត្រូវអត់គេថាល្អហ្នឹងហើយបើមិនល្អគ្រូមិននឹងស្រូបយកតអញ្ចឹងទៅគេនិយាយថាលោកគ្រូកេងប្រវាញ់ពីខ្ញុំហ្នឹងពេលនេះតែមិនដឹងអញ្ចឹងណាហើយយន្តស៊ីលហ្នឹងក៏គេធ្វើមកផងដែររួចមកហ្នឹងក៏យកនៅថ្នាំប្រមាណគ្រាប់ហ្នឹងគេប្រាប់ថាណែថ្នាំមិនសាបបើសិនជាថ្ងៃណាមួយគ្រូមិននៅចិត្តឯងនោះទេហើយវារើវាធ្វើទុកទៅកាន់ឯងអញ្ចឹងឯងអាចយកវាហ្នឹងទៅប្រើបានវាអាចបន្សាបបាន3ថ្ងៃតែវានៅតែផ្ដោតទៅលើរាងកាយរបស់ឯងខំប្រឹងខ្លួនឯងទេកុំផ្ដោតលើថ្នាំហ្នឹងពេកឬអត់ហើយគេក៏សម្លឹងទៅកាន់មឹងវូគេថានាងក៏មានសមត្ថភាពល្អដែរប៉ុន្តែតែធ្វើអីពេកមិនខំវឹកហាត់វិជ្ជាគុណហើយបើនាងខំវិញដឹងតាឡើងវិជ្ជាគុណបានល្អហើយអញ្ចឹងទៅពេលនេះគេក៏ឲ្យថ្នាំដើម្បីបំបីវិជ្ជាគុណហ្នឹងតែកាន់នាងទៅនាងឃើញអញ្ចឹងនាងអរគុណខ្លាំងណាស់ព្រោះអីវាថ្លៃនៅតាមផ្សារតើអីលីយិនស៊ីលគេធ្វើបុកព្រោះអីយីថ្នាំគេជាអ្នកចម្រាញ់ណាសំបីជារាប់ម៉ឺនរាប់លានណាក៏គ្មានណាគេទិញបានដែរតែនាងយកទៅប្រៀបធៀបជាមួយនឹងថ្នាំតាមផ្សារទៅវិញរួចមកហ្នឹងក៏មាននៅលោកពូលីហ្នឹងចូលមកហើយសួរថាមឹងប៉ៃឯងទៅជីកត្បូងទៀតទេថ្ងៃហ្នឹងតើឃើញលីយុនសៀវអញ្ចឹងទៅគេភ័យហើយមឹងប៉ៃហ្នឹងគេក៏ថាលោកពូខ្ញុំឡើងវិជាគុណខ្លាចជា Marshall Warrior អីហើយគេហ្នឹងក៏សរសើរបន្តិចទៅតែឃើញលីយុនសៀវដល់ហ្នឹងគេរៀងខ្លាចដែរអញ្ចឹងណាយុនសៀវហ្នឹងក៏ឲ្យគេមកចិត្តគេក៏ទៅចិត្តហើយមឹងប៉ៃហ្នឹងនិយាយថាលោកគ្រូសូមកុំធ្វើបាបអីទៅកាន់លោកពូលីអីយុនសៀវហ្នឹងគេសួរឈ្មោះអីដែរគេនឹងប្រាប់ថាអ្នកផ្សេងហ្នឹងគេហៅខ្ញុំថាលោកពូលីអញ្ចឹងលោកអាចហៅខ្ញុំអញ្ចឹងបានយុនសៀវថាគ្មាននរណាគេដែលហៅខ្លួនឯងលោកពូនៅចំពោះមុខយើងទេអញ្ចឹងទៅគេនឹងក៏ចាប់ផ្ដើមភ័យហើយមកសន្ទុះមកហ្នឹងយុនសៀវក៏សួរពាក់ព័ន្ធអំពីរឿងអាកន្លែងជីកត្បូងជីកអីហ្នឹងតែប៉ុន្តែកន្លែងជីកហ្នឹងនៅតកូលរបស់គេទេប៉ុន្តែលីយីជាអ្នកគ្រប់គ្រងទៅហើយអញ្ចឹងវាពិបាកដែរអញ្ចឹងណាទើបដឹងថានៅម្ដុំហ្នឹងមែនតែគ្រាន់ថាតកូលហ្នឹងត្រូវបានចងអត់ឲ្យមានអាគេចូលបាននោះទេហើយលីតាយន់ហ្នឹងក៏យន់សៀវគេឲ្យទៅបន្លំខ្លួនចូលក្នុងនឹងដែរបើជីកបានអាត្បូងអញ្ចឹងទៀតឬក៏ថ្មអញ្ចឹងទៀតយកមកឲ្យគេមកគេថាគេឲ្យមួយខែ500មាសបើសិនជាធ្វើបានគេនោះក៏និយាយថាគេធ្វើបានព្រោះគេធ្លាប់ស្គាល់អ្នកជីកនៅក្នុងនឹងដែរអីចឹងណាហើយកុំឲ្យភ័យអីបើសិនជាមានថ្មហ្នឹងគេនឹងយកមកឲ្យរួចមកក៏គេនឹងដើរចេញទៅយន់សៀវហ្នឹងក៏និយាយទៅកាន់អ្នកទាំងពីរតោះទៅរកខោអាវសម្លៀកបំពាក់ស្អាតរកអីតុបតែងខ្លួនស្អាតមកទៅកម្មវិធីមួយតើឲ្យពួកគេនឹងក៏សួរទៅកម្មវិធីណាទៅលោកម្ចាស់យន្តសៀវនឹងក៏និយាយថាកម្មវិធីនៅក្នុងរាជវាំងអ្នកទាំងពីរនឹងក៏ធ្វើមុខភ្លឺហើយឥឡូវហ្នឹងយន្តសៀវនាំមកទិញកៅអៅជាពិសេសហ្នឹងមឹងវូគេដូរច្រើនខ្លាំងមែនតើប្អូនរបស់គេហ្នឹងទៅកាន់កៅអៅឲ្យដូរនិយាយមែនដល់តគ្នាអារឿងកៅអៅហ្នឹងមួយមកស្រីឆ្ងល់មិនក៏ទៅដូរយូរម៉េះទិញឡើងច្រើនហើយយើងចាំមើលដល់ក៏មនុស្សប្រុសគាត់សួរគេទៅគិតលុយហើយអត់មានតថ្លៃអត់មានអីអាហ្នឹងភាកច្រើនណាហើយខ្ញុំក៏អត់ចេះតថ្លៃដែរនិយាយមែនតតែមួយម៉ាត់គេអត់ឲ្យហ្នឹងគឺតែញ៉ៃតែប៉ុណ្្នឹងឯងអានេះខ្ញុំនិយាយលេងសើចណាអ្នកនរបើប៉ះពាល់អីសូមអធិស្ឋានកុំប្រកែកប្រកាន់អីអូខេយើងបន្តទៅទៀតព
về đi bộ kê nâng đá tinh đi tinh nu chẳng tới hay dân siêu cái tha kê trăm hưởng mươi chẳng tới kê có xong tranh từ muôn tới và tha từ chụp khía từ chụp một vi rồi bỏ vàng tới là ní dân siêu nó cái đa bà cái tinh phật tinh ai nhau bà đã hiện mà này ai nhắn có hiện thu trung này tai men mà này nó đào mà chật kế phải một kê anh chẳng tới ấy có được tranh bị lại nâng dân siêu khơi nhé chọn cái gì kê mất chắc cả nó cục vô tao bảo tao phải cục tao tới thử đây rồi bỏ bạn nâng cái kịch mà cho đó có cái ít cả đây tao phải thử ấy kia mình được man tha do chơi chắc cả nó cục kê thử nó thế dân xíu còn máu chất chập kê nó tranh bị lại nâng tay mà đông hay bà tha chi bỏ kê nó về ní para cao nó thế tự đo lại ngặt muốn nó kiểu bỏ hay kiểu xù anh trên là kê hay mấy bạn chỉ mà rò dương score kê đài men kê nó có bạn vậy tha đầu bông lái trong nom lúc màu canti ngặt đá đầm bay bình chun po miến tại mình được man tha lược mà cha chập trong bàn chẳng so chồng điệp xua tạiการlục mà cha yun siêu cứ chỉ nhung kê ní miền mua tha ly xiên chia mà nú mau pi tra cô ly đài tê tàu yun siêu kê lư nhận tới cả xua anh ly xiên nơi trong ca cướp rồi bỏ lục pu ti buôn men tế hai đấy ban chia mà chụp dương kế các bạn này vậy tha rương đại bây giờ cha mà rám nâng lục mà cha bất chia bài nâng men mà được mang tha lục mà cha lẹ sẽ ngóm vắc hai vị chia con chẳng đâu tê yun siêu nó có ôi vậy trong vậy ấy vậy nâng màu vậy chom á kế con vậy hướng vẽ po nòng pi ly di lục pu rồi bỏ kế nâng ở puk rồi bỏ chân siêu phò đây vậy tới cái tha rương bây giờ cha mà ram rồi bỏ chân siêu nắng cứ lệch lư tao đo ly gì ấy thấy còn lư tha kê nắng từ cam vị thi đây trở vàng nắng hay ly gì ấy nắng có kê tới đây với đại chúa khía ly gì đăng tay bằng co ba nhà hà nắng từ can dân siêu chia bằng khan chẳng ai lục pu ti buôn nắng trong ao dân siêu nắng kê hiện ngặt tới phổ ấy ở bộ rồi bỏ dân siêu chỉ mình lục pu ti buôn nắng cầm phong tài điệp trăm cầm rong đa sai ba nhà hà nắng ấy tại dân siêu nắng cái tha thơ mày thơ tao kẹt khoan luôn tê ly gì đó khó tại chia không minh nà tha đại trò cô lý do mau chỉnh châm tại bẩn đó trong cái ban và tiền mua chia từ cô ly châu chỉ muối đó cái bay chỉ cái anh chẳng từ vinh kế mình khoa đâu tê môi vinh tiết bật sân chỉ cái anh khăng vết dân xíu của kê mình khai đó khá là mùi năng tranh phong đấy tao ấy bạn năng kênh vậy tha không ai luôn mà cha dân siêu nó mơ ra tại can ghê ấy mơ tới đôi chiều miên cầm lặng ấy nơi bị cao ly gì mệt nô tê chẳng ấy lấy trò cô lý cầm phong tài nơi cao ca mình chia rồi bỏ bộ kê đang ấy đỏ chẳng tới dân siêu cái tha kê mơ cái đăng ấy cứ là vía miên ca lục đáy mau bị snack thả gót phổ ấy vía mình đai trò cô là thôm muôi chạ rư chạ cô mau du bạn đi thử bàn ly gì nắng để chia nẹ tôm tại châu mau hai trăm để chia không may nè tha nó mà đau cái đạp ban nô tế nẹ bầm ra nắng kia mình được smart tha dân siêu nắng cái tia đằng chẳng lấy kia vậy tha hai đại ban chia luôn mà cha tia đằng chẳng dân siêu cái tha bơ mọt đằng cho má thế ấy nè không nói cô lý về ni nó có thiên trôi nữa cứ ai tha top trời ban cái đáp đôi cô ly từ hơi bài ni snack ở nè nơi nghiêm ban tứ mình khơi thế ấy mà để dạng ní trà cô lắn hạ đôi chỉ đi chầm rán khăn cứ đậm bay mà sòng cọt chỉ muốn trà cô ly đừng anh hay ly gì đừng vía con ta chia giòn rồi bỏ đạch tay phần nó bỏ phân chia kê nâng chín chân nữa nơi mình nghiêm mà đây nô tê dưỡng có mình khai độ ba bộ khê đang tranh phong đây buổi máu có dân siêu nó đã tranh bị cái lại năng từ bạn năng kê mình được man thay dân siêu kê chạy mau chẳng nô tê nơi về ní dân siêu ban phơi đầm nào một can rì chè vàng từ hơi riêng ro các vị thi nơi nông rì chè vàng cứ chiaประตกา đó là ở mùi sầm ráp mình trai nâng mê top tầng lai cứ cho một sầm nè kia bằng cát bản đàn sầm bay ta cô này thom nắng có ai cho rùm bàn đáy về ní chân chỉ mình khăn bay nắng máu khơi dân siêu nắng kê xua là mà cha dân là bon khăn chụp kia vui á bàn vay tại can smart bỏ dân siêu bằng đỡ chứ đầy luôn anh cái xua là bon luôn pra là bon mấy con tan khăng mình lẽ đây bỏ cái dân bao ấy dân siêu cái tha ơi còn khó pích là ní dân miên là tham pí đồng bay bằng bay bị chia con rồi bỏ anh nè anh pra về tới đồng bay bằng bay bị chia conต่อไปchẳng tới cứ bộ kê hiện ngò lại bộ dân siêu bị chia con lang lươn chẳng bộ kê từ tiết hành bay nó có kê xua thằng nào bậc phên trắng tam thom mà đá và đưa bỏ vía riêng po bài tó là bon hạt ấy ban trẻ này hiện thla mà lẽ tỏ cái vậy là việc ở trong gió bộ ấy cái tha tỏ po bài to nó bàn chia là bỏ là o
តែសម្រាប់យន្តសៀវគេច្រោះអស់ហើយហ្នឹងអាជាតិមិនបរិសុទ្ធអីគេបន្សុទ្ធវាចេញអស់ហើយហ្នឹងគេនិយាយថានេះគឺជារបស់លោកម្ចាស់ចាងជីងហ្វាន់ឯងអត់ចង់យកឲ្យវាមកយើងវិញមកតោះអញ្ចឹងទៅបានពួកគេហ្នឹងសុកចិត្តយកតែតាមពិតគេចម្រាញ់ខ្លួនឯងហ្នឹងណារួចមកទៀតហ្នឹងក៏មឹងវូមឹងប៉ៃហ្នឹងបានមកដល់ដែរបានសួរទៅកាន់យន្តសៀវអីអញ្ចឹងទៅហើយមឹងវូមើលទៅរៀងស្អាតគ្រាន់បើដែរហ្នឹងពីអ្នកនោះគេគិតថាម្នាក់ស្រីនេះស្អាតម្ល៉េះមកពីណាទៅរួចមកក៏ដឹងថាគឺជាម្នាក់ស្រីដែលនៅក្នុងបារហ្នឹងតើហើយហាន់ប៉ៃហ្នឹងគេមកសួរលបងបាត់ប្រហែលថ្ងៃហ្នឹងលបងទៅជួបម្នាក់ស្រីហ្នឹងឬគេគិតរៀងជ្រៅអញ្ចឹងណាក៏មឹងវូហ្នឹងរៀងអៀនដែរឈិនចិនហ្នឹងគេមកសួរដូចគ្នាតែលបងនាងតាមធម្មតាមិនសូវស្អាតទេតែដល់ពេលស្លៀកសម្លៀកបំពាក់អញ្ចឹងរៀងគ្រាន់បើដែរតាលបងមានចាក់ខោវិស័យគ្រាន់បើសរសើរអញ្ចឹងយន្តសៀវគេថាអើយបានហើយណែខ្ញុំប្រាប់អ្នកទាំងអស់គ្នាចុះនេះមឹងវូជាមិត្តភក្តិរបស់ខ្ញុំម្នាក់ទៀតនេះគឺមឹងប៉ៃប្អូនប្រុសរបស់នាងគេគឺជាកូនសិស្សរបស់ខ្ញុំមឹងប៉ៃហ្នឹងគេជំរាបសួរអ្នកទាំងអស់គ្នាជំរាបសួរបងទាំងពីរខ្ញុំមឹងប៉ៃតទៅពេលលឺអញ្ចឹងទៅពីអ្នកហ្នឹងមិននឹកស្មានថាជាកូនសិស្សរបស់យន្តសៀវនោះទេលបងយន្តណាលបងញ៉ែម្នាក់ហ្នឹងដោះថ្នាក់ហ្នឹងយកប្អូនប្រុសរបស់គេធ្វើជាកូនសិស្សផងហើយប្អូនប្រុសរបស់គេហ្នឹងមកសួរលោកគ្រូមិនលោកគ្រូចង់ញ៉ែខ្ញុំមិនមែនបានយកខ្ញុំធ្វើជាកូនសិស្សហ្នឹងពឹងវូហ្នឹងក៏មកផ្ទះក្បាលប្អូនទៅរួចមកពួកគេហ្នឹងក៏ចូលទៅខាងក្នុងចូលទៅកាន់កន្លែងកម្មវិធីហ្នឹងហើយនៅក្នុងសាលកណ្ដាលហ្នឹងឃើញថាមនុស្សម្នាហ្នឹងមកច្រើនខ្លាំងមែនតែនជាពិសេសសិទ្ធិអ្នកធំមានផ្លាកបង្ហាញជាត្រកូលលីត្រកូលឈិននៃហ្នឹងផងដែរលីយីគេនៅហ្នឹងហើយយន្តសៀវហ្នឹងគេមកគេអង្គុយមិនអង្គុយកន្លែងផ្លាកត្រកូលលីទេគេអង្គុយខាងផ្លាកត្រកូលឈិនចាំន័យថាគេអង្គុយអាកន្លែងតំណាងឲ្យត្រកូលរបស់ឈិនចឹងណាគ្រាន់តែគេរៀងនៅមុខគេអញ្ចឹងទៅលោកពូរបស់យន្តសៀវលោកពូទី4ឈ្មោះថាលីប៉ៃហ្វឹងមិននឹកស្មានថាក្មួយរបស់ខ្លួនដែលល្បីឈ្មោះថាអត់ប្រយោជន៍ហ្នឹងបានមកអញ្ចឹងនោះទេបើកន្លែងទៅកាន់តកូលឡានវិញពួកគេម្នាក់ហ្នឹងសម្លឹងមើលទៅកាន់យន្តសៀវឲ្យមិននឹកស្មានថាក្មេងម្នាក់នេះបានផ្ដួលឡានឈុនដែលជាអ្នកដែលគិតថាជាអ្នកខ្លាំងនោះទេមេត្រកូលឡានហ្នឹងឈ្មោះថាឡានហុងគាត់ខាងមន្ត្រីអីអញ្ចឹងណាហើយមានម្នាក់ទៀតគេគឺសៀវជីងវ៉ាំងហ្នឹងមិននឹកស្មានថាយន្តសៀវចេះតែវិជាមជុលមាសហើយអាចព្យាបាលនៅជំងឺរបស់ពនាងបាននោះទេសៀវជីងវ៉ាំងនេះគេគឺជាមេតបខាងអង្គរៈជាតិហើយនៅគៀនហ្នឹងក៏មានខាងមកពីអ្នកចម្រាញ់ឆ្នាំដែរដូចលៀងវិនយូឯហ្នឹងគេមកដែរម្នាក់អាចថាយន្តសៀវគេនឹងបញ្ចេញបន្លឺជាងគេហើយនៅក្នុងកម្មវិធីហ្នឹងនោះសំបីតារាជបុត្រទាំងពីរក៏ដោយរាជបុត្រទី1ជីនយ៉ាងរាជបុត្រទី2ជីនយូឯហ្នឹងហើយលីជីហ្នឹងគេនិយាយទៅកាន់យន្តសៀវថាឯងមកដល់ទីនេះហើយហេតុអីបានជាទៅអង្គុយតំណាងឲ្យត្រកូលដតីមិនមកអង្គុយមកកាន់ត្រកូលលីមកសម្រាប់ត្រកូលលីហ្នឹងបើយន្តសៀវទៅអង្គុយមានថាជាកូនចៅរបស់គេអីគេនិយាយមករៀងក្អេងកាងដែរយន្តសៀវគេនិយាយទៅកាន់អ្នកទាំងអស់គ្នាណែមឹងវូឯងដឹងទេហេតុអីបានជាយើងកើតមកចំោះរៀងចុះមកក្រោមអញ្ចឹងនាងក៏សួរហេតុអីបានអញ្ចឹងទៅលោកម្ចាស់គេក៏និយាយថាដោយសារតាពេលចំោះយើងឡើងលើទៅគឺទឹកចូលចំោះនឹងឯងអញ្ចឹងទៅក៏លីយីគេព្រោះទឹកចេញមកអូខេអ្នកនរគ្នាកន្លែងនេះខ្ញុំអត់ដឹងថាមិនបាននេះទេប្រហែលជារឿងកំ pl ែងនៅស្រុកគេដែលគេនិយាយអញ្ចឹងទៅម្នាក់ហ្នឹងសើចខ្លាំងមែនតែនដូចរបៀបថាលីយីហ្នឹងគេក្អេងក្អាងពេកងើយចំោះងើយអីអញ្ចឹងណាទឹកចុះចំោះអីអញ្ចឹងទៅសូម្បីតែសៀវជីងវ៉ាំងនេះក៏គេថាយុនសៀវហ្នឹងគឺជាមនុស្សដែលគួរឲ្យចាប់អារម្មណ៍ដែរពេលហ្នឹងគឺមានកូនចៅម្នាក់នៅក្នុងតកូលលីហ្នឹងស្ទុះទៅពេលប្រហែលតែកាន់យុនសៀវគេថាជាមនុស្សនៅក្នុងតកូលលីបែរជាមិនលុតចង្គង់សុំទោសទៅកាន់មេត្រកូលលីចំនួនទៅវិញបាយទៅកាន់យុនសៀវក៏ចេញហើយបោះស្រារបស់គេឡើងលើដកមកដៃបាច់គេថាឯងនៅចំពោះមុខយើងហើយហេតុអីបានជាមិនលុតចង្គង់ដកមកកែងថែមទៀតទៅគឺធ្លាយហើយមិនដឹងថាវិជាគុណនឹងបែកឆងមិនដឹងទេម្នាក់មិនស្មានថាយុនសៀវនឹងសរ៉េគេអញ្ចឹងឡើយហើយថាស្រារបស់គេបោះមួយផ្លែតហ្នឹងឥឡូវធ្លាក់ចូលដៃវិញហើយលីយីហ្នឹងកាន់តែខឹងថែមតែយុនសៀវនោះធាក់អាមួយមិញហ្នឹងឡើងប៉ើងចេញពីកន្លែងហ្នឹងទៅគេថាឆ្កែដែលទទួលបានត្រកូលលីមិនគួរណាមិនស្គាល់ម្ចាស់នោះទេអ្នកបំរើលេខរៀងទី8527លីយីគេរនៅតែក្អេងក្អាងទៅកាន់យុនសៀវដដែលប៉ុន្តែយុនសៀវហ្នឹងគេនិយាយថានេះក៏ដោយសារតែជាកម្មវិធីរបស់ព្រះអង្គម្ចាស់នោះទេពុំនោះទេឯងគ្មានសល់ឆ្អឹងនោះទេគេខំបំរុងនយោបាយរបស់គេហ្នឹងវាប្រហែលតែកាន់យុនសៀវហើយក៏ប៉ុន្តែពេលនោះមានចំហាយសង្កត់គេហ្នឹងចុះទៅក្រោមជាសៀវជីងវ៉ាំង
រួចមកក៏បានបញ្ចេញអបិហ្នឹងខ្ទាតទៅកន្លែងតកូលីវិញទៅគេថានេះគឺជាកម្មវិធីរបស់ព្រះអង្គម្ចាស់សុទ្ធតែអ្នកធំទាំងឡាយចូលមកចូលរួមកុំបង្កបញ្ហាឲ្យសោះបំនោះទេក្បាលរបស់ឯងក៏មិនសល់ដែរហើយមកទៀតហ្នឹងក៏ប្រជាបុត្រទី1ហ្នឹងនិយាយថាមេតបសៀវគាត់និយាយត្រូវហើយអ្នកបំរើរៀបចំតុកឲ្យលោកលីសាជាថ្មីរួចមកទៀតហ្នឹងលីយីហ្នឹងគេថាលីយន់សៀវឲ្យចាំតែមើលទៅឯងថាលោកពូរបស់គេដូចជាអត់មានធ្វើអីហ្មងស្ងប់ស្ងាត់យកដល់ក្រោយយន់សៀវគេនិយាយថាឆ្កែតែវាព្រុសច្រើនណាវាមិនខាំនោះទេនិយាយទៅដាក់យកហ្មងសម្រាប់លោកសៀវជីងវាំងហ្នឹងឃើញបាតដៃរបស់យន់សៀវលំហូរដូចជាទឹកអញ្ចឹងស្មូតដូចជាពពកអត់មានខ្លាចអត់មានរអាអីនោះទេហើយបានជាថោ Martial Warrior តែវិជាគុណស្អាតបែបនេះមើលទៅគឺគេប្រហែលជាខំប្រឹងវឹកហាត់តាំងពីក្មេងមកហើយសូម្បីតែខ្លួននេះក៏មិនហ៊ាននិយាយថាខ្លួនគឺមានស្នៀតមកស្អាតដល់ថ្នាក់ហ្នឹងនោះទេរួចមកទៀតហ្នឹងក៏មានអាម៉ាត់និយាយថាព្រះអង្គម្ចាស់យាងមកដល់ម្នាក់ហ្នឹងក៏គោរពទៅកាន់ព្រះអង្គម្ចាស់សូមឲ្យព្រះអង្គម្ចាស់មានប្រជញ្ញយាងយូរណាម្នាក់ហ្នឹងគេនិយាយអញ្ចឹងណាអ្នកទាំងអស់គ្នាធ្លាប់ឮអញ្ចឹងហើយនៅពីក្រោយហ្នឹងមានផ្លាត្រកូលជីនជាត្រកូលស្ដេចនៅក្នុងនគរធានជួយនឹងឯងស្ដេចនេះមានតំនាមថាជីនអញ្ចឹងហើយក៏មានមនុស្សស្រី2នាក់ដែរទី1គឺជាបុត្រីរបស់ខ្លួនជីនរូជេទី2គឺជាលួយុនឆាំងនឹងឯងហើយយុនសៀវគេធ្វើដៃតំណាងឲ្យអ្នកទាំងពីរអញ្ចឹងណាតទៅពេលហើយគ្រូរបស់គេធ្វើមុខហើយដល់ពេលរូសេហ្នឹងរៀងលៀនដាតមកថាយុនសៀវហ្នឹងគេគឺជាមនុស្សដែលអត់មានសម្ដាប់ធ្លាប់សោះព្រះអង្គម្ចាស់ក៏បានប្រកាសទៅកាន់អ្នកទាំងអស់គ្នាថាគាត់បានរៀបចំជាកម្មវិធីនេះគឺដើម្បីអបអរសាទរទៅកាន់ព្រឹត្តិការណ៍ពីរធំទី1គឺមេតបរងយុនឆាំងបានក្លាយទៅជាអ្នកចម្រាញ់ថ្នាំថ្នាក់មួយគឺជារឿងដែលគួរឲ្យប្រពៃគួរឲ្យស្ងាត់សរសើរទៅកាន់អ្នកដែលមានសមត្ថភាពខ្លាំងអស្ចារ្យនៅក្នុងចំនួនរបស់ខ្លួនព្រឹត្តិការណ៍ទី2បុត្រីរបស់ខ្ញុំបានជាសះស្បើយនៅជំងឺរបស់ខ្លួនអស់រយៈពេលប្រហែលឆ្នាំមកនេះរឿងទាំងនេះគឺជារឿងដែលខ្ញុំសប្បាយប្រទៃខ្លាំងណាស់អ្នកនេះបើខ្ញុំនិយាយខខាងរាជស័ព្ទហ្នឹងកុំប្រកាន់ណាហ្នឹងខ្ញុំមិនសូវច្បាស់ទេអូខេយើងបន្តទៅកាន់សាច់រឿងរបស់យើងបន្តទៀតហើយមន្ត្រីតកូលឡានហ្នឹងមេតកូលឡានហ្នឹងក៏និយាយថានេះពិតជារឿងដែលគួរឲ្យអបអរសាទរមែនព្រះអង្គម្ចាស់រួចមកនោះក៏មានកាដូទៅកាន់អ្នកទាំងពីរផងដែរកាដូហ្នឹងមើលទៅគឺជាគុជពន្លឺព្រះច័ន្ទឲ្យយកមកហ្នឹងមាន2ឲ្យពនាង1ឲ្យលួយុនឆាំង1ហើយសៀវជីងវាំងហ្នឹងនិយាយថាលោកពិតជាមានមែនគុជទាំងពីរនេះមានតម្លៃថ្លៃខ្លាំងណាស់ខ្ញុំគ្មានលុយច្រើនដូចជាលោកអញ្ចឹងនោះទេមានត្រឹមតែវិជាគុណពីសៀវភៅនេះតែប៉ុណ្ណោះវិជាទី1ហ្នឹងគឺវិជាពូថៅយ៉ាងដែលសម្រាប់ឲ្យលួយុនឆាំងនឹងឯងតវិជាមួយទៀតគឺវិជាទឹកឲ្យជីនរੂសែហ្នឹងអ្នកទាំងពីរហ្នឹងអរគុណខ្លាំងណាស់ហើយជីនរੂសែហ្នឹងហៅសៀវជីងវាំងហ្នឹងថាលោកតាសៀវបន្តមកទៀតគឺលៀងវិនយូគេមកម្ដងហ្នឹងគេត្រឹមតែជាអ្នកចម្រាញ់ថ្នាក់2គឺជាមនុស្សតូចទាបនោះទេអញ្ចឹងហើយសូមព្រះនាងនិងអ្នកនាងលួយុនឆាំងទទួលយកនៅកាដូមួយនេះចុះគឺជាថ្នាំដើម្បីរក្សាសម្ផស្សអ្នកទាំងពីរហ្នឹងសប្បាយចិត្តខ្លាំងណាស់រួចមកក៏ដល់ពេលរបស់លីជីនេះលីជីគេឲ្យជាមួយនឹងស្នៀតសក់ទៅកាន់លួយុនឆាំងគេថាស្នៀតសក់នេះគឺជាស្នៀតសក់ដើម្បីសម្អាតបេះដូងឬក៏ជំរះបេះដូងអីអញ្ចឹងទៅហើយលៀងវិនយូហ្នឹងគេសរសើរថាស្នៀតសក់មួយហ្នឹងវាជួយទៅកាន់ការបញ្ជាឆ្ងាយនៅរឿងអាក្រក់ទាំងឡាយអីអញ្ចឹងទៅហើយវាមានតម្លៃខ្លាំងណាស់លីជីដល់លើអញ្ចឹងទៅគេបានចិត្តគេថាពិតជាអញ្ចឹងហើយវាស័ក្តិសមជាមួយនឹងមេតបរងលួបន្ទាប់មកទៀតហ្នឹងដើរមកកាន់ពនាងវិញម្ដងគេថាព្រះនាងរូសេគឺជាមនុស្សដែលមានសម្រស់ស្រស់ស្អាតខ្លាំងជាងគេនៅលើពិភពលោកនេះគឺជាផ្កាមួយតងនៃនគរនេះហើយខ្ញុំលីជីពិតជាមានការស្ងើចសរសើរទៅកាន់ព្រះនាងតាំងពីយូរលង់ណាស់មកហើយខ្ញុំមិនអាចគិតអីដែលវាស័ក្តិសមជាមួយនឹងព្រះនាងបាននោះទេមានតែរឿងមួយនេះតែប៉ុណ្ណោះសម្ដីរបស់គេនិយាយមកគឺអ្នកទាំងអស់គ្នានឹងដឹងឲ្យថាលីយីកំពុងតែញ៉ែជាមួយនឹងបណ្ឌៀងហ្នឹងហើយមកគេឲ្យកាដូរបស់គេថានេះគឺជាពងសัตว์បិសាចដែលខ្ញុំទិញមកពីអាណាចក្រភ្លើងប្រលប់សង្ឃឹមថាប្រានាងនឹងពេញចិត្តវាទៅចោះម្នាក់មិននឹកស្មានថានេះគឺជាពងសัตว์បិសាចនោះទេសម្រាប់ពងបិសាចហ្នឹងវាមិនមែនជារបស់ធម្មតាឡើយ
ពីមុនឡើយគឺដើមហេតុវាអញ្ចេះសម្រាប់សត្វបិសាចហ្នឹងវាមានកម្លាំងខ្លាំងណាស់វាក៏មានវិជាគុណរបស់វាតទល់ជាមួយនឹងមនុស្សបានដែរហើយអ្នកហាត់គុណអីខ្លាំងមិនសូវហ៊ានមួយវានោះទេព្រោះមកហ្នឹងក៏មានមនុស្សមួយចំនួនចាប់ដើមចង់បជាវាចង់ចិញ្ចឹមវាឲ្យវាហ្នឹងគឺជាសត្វរបស់ខ្លួនឯងអញ្ចឹងណាដើម្បីជំនួយក្នុងការតទល់ជាមួយនឹងសត្រូវឬក៏ធ្វើរឿងអីផ្សេងៗអញ្ចឹងទៅប៉ុន្តែពិបាកខ្លាំងណាស់ចិញ្ចឹមវាហ្នឹងគឺចិញ្ចឹមអត់បានហ្មងវាកាចវាពេលខ្លះស៊ីអ្នកចិញ្ចឹមហ្នឹងផងពេលខ្លះគាត់ទៅប៉ះវាហ្នឹងក៏មិនកើតដែរតែដល់ពេលមួយគឺមានរឿងកើតឡើងហ្នឹងមនុស្សហ្នឹងមានអាពងសត្វបិសាចហ្នឹងតាំងពីតូចមកវាអត់ទាន់ញាស់ទេដល់ពេលវាញាស់ទៅចិញ្ចឹមវាធំទៅវាមានតំណែងតំណងជាមួយនឹងម្ចាស់ហ្នឹងរួចមកវាក៏ចាប់ផ្ដើមស្មោះត្រង់មួយម្ចាស់រហូតមកដល់វាធំវាអីចឹងទៅតអញ្ចឹងទៅវិធីក្នុងការចិញ្ចឹមក្នុងការអីវាហ្នឹងបានលេចលឺទៅកាន់អ្នកផ្សេងដល់ពេលលេចលឺសោះផ្សាយអញ្ចឹងទៅពងសត្វបិសាចនេះវាឡើងតម្លៃថ្លៃខ្លាំងមែនតែនហើយមួយមិនមែនធម្មតានោះទេអញ្ចឹងទៅក៏ឥឡូវហ្នឹងបានលីយីគេយកមកម្នាក់ហ្នឹងភ្ជាក់ផ្អើលសំបីតាសៀវជីងវ៉ាន់ក៏មិននឹកស្មានថាលីយីនេះគេសុកចិត្តចំណាយលុយដើម្បីពនាងមញ៉ែពនាងអញ្ចឹងដែរពនាងហ្នឹងអរគុណទៅកាន់គេក៏ប៉ុន្តែសម្ដីមួយហ្នឹងនិយាយឡើងថាពងសត្វបិសាចពិតមែនតែយកមកធ្វើអីពងសត្វងាប់ហ្នឹងយកមកបរិភោគបានហើយបរិភោគអីពងសត្វស្អុយហ្នឹងយុនសៀវគេដាក់មកម៉ាត់ចិត្តឆឹងយកហ្មង